chiaประเภท crowd ផ្លូវការ informal អូខេដល់ទៀត yeah គេថា how have you been អូខេ it the same វាដូចគ្នាដែរកន្លែងហ្នឹងបាទ crowd ផ្លូវការតើសុខទុក្ខយ៉ាងម៉េចខ្លះ yeah how have you been អានេះគឺ crowd ផ្លូវការលក្ខណៈយើងមិនប្រើនៅក្នុងផ្លូវការទេក៏ប៉ុន្តែវាពាក់កណ្ដាលផ្លូវការនិងពាក់កណ្ដាល ក្រៅផ្លូវការយើងអាចប្រើបានក្នុងលក្ខខណ្ឌមួយមិត្តភ័ក្តិនៅក្នុងកន្លែងធ្វើការអីជាដើមអូខេដល់ទៀត yeah how you been អានេះគឺ informal ចំតែម្ដងអូខេអាហ្នឹងគឺវាជា informal ចំយើងប្រើតែនៅក្នុងការនិយាយទេតែសរសេរយើងប្រើមិនបានទេអូខេតើអ្នកសុខទុក្ខយ៉ាងម៉េចខ្លះអូខេណាអានេះគឺការសួរសុខទុក្ខគ្នាគេរវកិច្ចនៅក្នុងការសួរសុខទុក្ខគ្នាជំរាបសួរបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាទៀតហើយនៅក្នុង Channel Easy English ខ្មែរថ្ងៃនេះនៅក្នុង Channel Easy English ខ្មែរធ្វើការសិក្សាភាសាអង់គ្លេសសម្រាប់អ្នកទាំងអស់គ្នាចំពោះបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាក៏ដូចជាសិស្សានុសិស្សដែលបានចូលទស្សនានៅក្នុង Channel នេះសម្រាប់បងប្អូនដែលថ្មីពុំទាន់បានចុច Subscribe និងដាក់សញ្ញាកណ្ដឹងបងប្អូនជួយចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងចែកដល់ Channel Easy English ខ្មែរទាំងអស់គ្នាហើយនៅថ្ងៃនេះដែរគឺ Channel Easy English ខ្មែរធ្វើការបង្រៀនជូននៅមេរៀនមួយអំពីការប្រើប្រាស់នៅគារវកិច្ចធម្មតាជាមួយនឹងគារវកិច្ចទូទៅគេថា simple greeting ហើយជាមួយនឹង general greeting អូខេតោះកុំឲ្យខាតពេលយូរបងប្អូនចូលទៅទស្សនានិងធ្វើការរៀនសូត្រទាំងអស់គ្នាបាទចឹងយើងជាដំបូងយើងនឹងជួបជាមួយនឹង simple greeting តើមានអ្វីខ្លះជា simple greeting អូខេអញ្ចឹង simple greeting របស់យើងគឺយើងមានដូចជា hi សួស្តី yeah វាជា informal greeting វាគឺជាគារវកិច្ចក្រៅផ្លូវការមួយដែលយើងប្រើ hi ចំពោះអ្នកដែលស្គាល់គ្នាជាមិត្តភក្តិជិតដិតឬក៏ជាអ្នកដែលយើងរាប់អានគ្នាយូរហើយអូខេអាហ្នឹងគេហៅថាជា informal greeting អូខេអញ្ចឹងជាបន្តទៅទៀតគឺ hello នេះជាទូទៅសួស្តីជាទូទៅអូខេហើយបន្តមកទៀតគឺកាលណាយើងជួបគ្នាដំបូងគឺថា hello dear អញ្ចឹង hello dear នេះគឺជាលក្ខណៈ informal ដែរគេហៅថាក្រៅផ្លូវការដែរសម្រាប់ការស្គាល់គ្នាជាមិត្តភក្តិជិតស្និទ្ធយ៉ាអូខេអញ្ចឹងតទៅទៀត howdy អូខេបងប្អូនប្រកាសជាមិនដែលសូវបានប្រើជាមួយនឹងពាក្យថា howdy តើ howdy ហ្នឹងគឺវាមានន័យយ៉ាងម៉េចអញ្ចឹង howdy នៅពេលនេះគឺវាមានន័យជាមួយនឹងសួស្តីដូចគ្នាចា howdy សួស្តីអូខេអញ្ចឹងយើងមើលឧទាហរណ៍នៅខាងក្រោមនេះ howdy folks when did you all get here yeah howdy folk when did you all get there អូខេគេថាសួស្តីអ្នកទាំងអស់គ្នាតើបានមកដល់ទីនេះពីកាលណានេះអូខេអញ្ចឹងបន្តទៅទៀត yeah hey នេះគឺការប្រើក្រៅផ្លូវការមួយដែលយើងរាប់អានជាមួយមិត្តភក្តិជិតស្និទ្ធយើងអាចប្រើភាសាមួយថា hey ដែលមានន័យជាខ្មែរមកថា មានន័យថាយើងស្វាគមន៍គ្នា hey you guys wait for me yeah អូខេនៅក្នុងកន្លែងនេះគេថាអ្នកទាំងអស់គ្នាចាំខ្ញុំបន្តិច yeah hey you guys wait for me អូខេអញ្ចឹងតទៅទៀតអានេះជាក្រៅផ្លូវការទេបងប្អូនបាទអូខេតទៀត yo yeah yo ហ្នឹងគឺ yo នៅក្នុងភាសាខ្មែរហ្នឹងអានេះគឺខ្ញុំអត់ recommend ឲ្យប្រើទេបាទអាហ្នឹងគឺវាជា slang word វាជាពាក្យមួយដែលមិនសូវជាល្អទេនៅក្នុងការប្រើប្រាស់អូខេ yo Mickey how's things yeah គេថាមិនដែរគេថា yo យ៉ាងម៉េចហើយ Mickey yeah នៅក្នុងកន្លែងនេះគឺមានន័យថាយើងប្រើភាសាដែលអាចសួរសុខទុក្ខគ្នាក្នុងអំឡុងពេលដែលគាត់កើតហេតុអ្វីមួយអញ្ចឹងគឺវាមិនមែនជាផ្លូវការទេវាជារបៀបប្រើក្រៅផ្លូវការអូខេតទៅទៀត yeah how are you អញ្ចឹងអានេះជាសាមញ្ញតើអ្នកសុខសប្បាយជាទេអូខេអញ្ចឹងអានេះគឺចូលលក្ខណៈមួយគេហៅថា general greeting yeah យើងប្រើ general greeting ហើយ how are you តើអ្នកសុខសប្បាយជាទេអូខេតបមកទៀត yeah how's it going yeah តើអ្នកសុខសប្បាយជាទេនេះទម្រង់ប្រើរបស់ហៅរបស់ហើយគារវកិច្ចជាធម្មគេហៅថាជាទូទៅអូខេ how's it going yeah how's it going yeah តើអ្នកសុខសប្បាយជាទេអូខេបន្តទៀត yeah
how's it been yeah how's it been អូខេអានេះជា informal ដូចគ្នាដែរគេថាយ៉ាងម៉េចហើយបាទនេះជារបៀបប្រើក្រៅផ្លូវការដូចគ្នាដែរមិនជាផ្លូវការទេយើងអាចនិយាយបានតែនៅក្នុងការនិយាយទេតែក្នុងការសរសេរគឺយើងមិនអាចសរសេរបានបែបនេះទេគឺវាពុំសមរម្យបាទអូខេបន្តទៀត yeah how is everything yeah how is everything yeah នៅក្នុងកន្លែងនេះគេថាចុះគ្រប់យ៉ាងមិនហើយអានឹងគឺលក្ខណៈមួយគឺយើង greeting យើងគេរវកិច្ចទៅលើមិត្តភ័ក្តិដែលស្គាល់គ្នាក្នុងលក្ខខណ្ឌដែលយើងបានដឹងអំពីហេតុការណ៍អ្វីមួយកើតឡើងទៅលើមិត្តភ័ក្តិរបស់យើងគេថា how is everything yes ចុះគ្រប់យ៉ាងយ៉ាងម៉េចហើយអូខេអានឹងសំដៅលើការសួរសុខទុក្ខប៉ុន្តែវាជាប្រភេទក្រៅផ្លូវការ informal អូខេដល់ទៀត yeah គេថា how have you been អូខេ it the same វាដូចគ្នាដែរកន្លែងហ្នឹងបាទក្រៅផ្លូវការតើសុខទុក្ខយ៉ាងម៉េចខ្លះ yeah how have you been អានេះគឺក្រៅផ្លូវការលក្ខណៈយើងមិនប្រើនៅក្នុងផ្លូវការទេក៏ប៉ុន្តែវាពាក់កណ្ដាលផ្លូវការនិងពាក់កណ្ដាលក្រៅផ្លូវការយើងអាចប្រើបានក្នុងលក្ខខណ្ឌមួយមិត្តភ័ក្តិនៅក្នុងកន្លែងធ្វើការអីជាដើមអូខេដល់ទៀត yeah how you been អានេះគឺ informal ចំតែម្ដងអូខេអាហ្នឹងគឺវាជា informal ចំយើងប្រើតែនៅក្នុងការនិយាយទេតែសរសេរយើងប្រើមិនបានទេអូខេតើអ្នកសុខទុក្ខយ៉ាងម៉េចខ្លះអូខេណាអានេះគឺការសួរសុខទុក្ខគ្នាគេរវកិច្ចនៅក្នុងការសួរសុខទុក្ខគ្នាបែបក្រៅផ្លូវការអូខេដល់ទៀត yeah how strict yeah how tricks yeah how strict អានេះក្រៅផ្លូវការដែរណាបងប្អូនអញ្ចឹងអានេះមានន័យថាម៉េចតើអ្នកសុខសប្បាយជាទេអាហ្នឹងគឺវាជាប្រភេទអីស្មើនឹងពាក្យថា how are you វាជា formal អញ្ចឹងកាលណា formal យើងប្រើ how are you បើ informal គឺយើងប្រើថា how strict អូខេតទៀតhi how tricks គេនេះអានេះជាប្រភេទឧទាហរណ៍មួយយ៉ាអាហ្នឹងគឺឬក៏ឆ្លើយតបមកវិញថាម៉េច oh fine how are you doing យ៉ាហ្នឹងគឺឆ្លើយតបវិញហើយសួរទៅវិញទៀតអូខេអូសុខសប្បាយធម្មតាតើអ្នកសុខសប្បាយជាទេអូខេហ្នឹងសួរត្រឡប់ទៅវិញអូខេអាហ្នឹងគឺយើងក្រៅផ្លូវការដូចគ្នាយ៉ាតោះរបៀបសួរក្រៅផ្លូវការមួយទៀតហើយ what have you been up to yeah what have you been up to yeah what have you been up to yeah តើអ្នកសុខសប្បាយជាទេ yeah អូខេទៀត what's new yeah what's new អូខេ what's new នៅពេលនេះមិន new ព័ត៌មានទេបងប្អូនបាទវាជាក្រៅផ្លូវការមួយដែលយើងសួរសាកសួរគ្នាអំពីសុខទុក្ខ yeah គេថាតើអ្នកសុខសប្បាយជាទេអានេះវាក្រៅផ្លូវការមួយដែលយើងអាចនិយាយបានថាជាមួយមិត្តភ័ក្តិអីជាដើមអូខេតទៀត what's new ឧទាហរណ៍ណា what's new គឺវាមានន័យថា what is different in your life តើក្នុងជីវិតរបស់យើងនឹងមានអីផ្លាស់ប្ដូរខុសប្លែកពីធម្មតាទេអូខេអាហ្នឹងគឺកាលណាគេសួរថា what's new អូខេណា not much what's new with you มันផ្លាស់ប្ដូរច្រើនទេមានអីប្លែកទេណាសម្រាប់ខ្ញុំចុះចំណែកអ្នកវិញដែរ what's new with you អូខេណាតើអ្នកសុខសប្បាយជាទេវាស្មើអត្ថន័យអញ្ចឹងណាបាទអូខេ yeah តោះឥឡូវវាត WhatsApp yeah WhatsApp អញ្ចឹង WhatsApp នេះ informal ដែរបងប្អូនបាទខ្ញុំមិន recommend ឲ្យប្រើទេអាហ្នឹងកន្លែងហ្នឹងវាអត់សូវសមរម្យទេ WhatsApp yeah យើងអាចប្រើជាមួយតែមិត្តភ័ក្តិជិតស្និទ្ធឬក៏មនុស្សដែលរស់នៅក្នុងផ្ទះជាមួយគ្នាអានេះយើងអាចប្រើបានអូខេអញ្ចឹងវាអត់សូវសមរម្យទេនៅក្នុងកន្លែងហ្នឹងមានរឿងអីហ្នឹងបាទគេថាមានរឿងអីឬក៏កាត់ថៃហ្នឹងyeah កាត់ថៃហ្នឹង WhatsApp អូខេអញ្ចឹងនៅក្នុងកន្លែងនេះគឺយើងមានពាក្យមួយទៀតគេថា slang word ដែរគេហៅថា what's happening អូខេវាជា slang word អញ្ចឹង slang word នេះគេថាពាក្យមិនសូវជាសមរម្យគេថាពាក្យវាអត់សូវល្អយើងប្រើបានតែនៅក្នុងលក្ខណៈស្គាល់គ្នាជិតស្និទ្ធហើយនឹងមនុស្សរស់នៅក្នុងគ្រួសារតែប៉ុណ្ណោះហើយនឹងអាយុបណ្ដាលគ្នាទៀតអូខេ what's happening អញ្ចឹងវាមានន័យថាមានបាទតើមានអ្វីកើតឡើងហ្នឹងតើមានរឿងអ្វីកើតឡើងអូខេអញ្ចឹងនៅក្នុងបន្តទៀតគឺ what's going on អូខេ what's going on នេះជា slang word ដែរដូចគ្នាអូខេអញ្ចឹង what's going on នេះគឺវាមានអត្ថន័យស្មើនឹងមិនដែរគេថាមានរឿងអ្វីកើតឡើងហ្នឹងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាមកដល់ក្នុងកន្លែងនេះគឺបានមកដល់ទីបញ្ចប់ហើយអញ្ចឹងចំពោះការប្រើប្រាស់បងប្អូនអាចឲ្យមើលឡើងវិញ
ហើយយើងអាចមើលឡើងវិញម្ដងទៀតអញ្ចឹងកន្លែងណាដែលខ្ញុំដាក់ថា informal ឬក៏ slang ហ្នឹងគឺយើងកន្លែងហ្នឹងមិន recommend ឲ្យប្រើទេប៉ុន្តែបើ slang វិញគឺមិន recommend ឲ្យប្រើទេតែបើសិនជា informal អានេះយើងអាចប្រើជាមួយនឹងមិត្តភ័ក្តិរបស់យើងបានជិតស្និទ្ធអាយុដំណើរគ្នាអីបានអូខេអញ្ចឹងសម្រាប់ពេលនេះគឺ Channel DC លេខខ្មែរបានមកដល់ទីបញ្ចប់ហើយអញ្ចឹងសម្រាប់ clear ប្រយោគsimple greeting ជាមួយនឹង general greeting នៅពេលនេះបានចប់វគ្គ1អញ្ចឹងយើងនឹងបន្តចូលទៅក្នុងវគ្គ2នៅក្នុងមេរៀនបន្តទៀតអញ្ចឹងនៅក្នុងពេលនេះ Channel DC លេខខ្មែរសូមលើកដៃធ្វើការអរគុណដល់បងប្អូនដែលបានចុច Subscribe កន្លងមកនិងដាក់សញ្ញាកណ្ដឹងហើយសម្រាប់បងប្អូនដែលថ្មីកំពុងតែទស្សនានៅលើមេរៀននេះពុំទាន់បានចុច Subscribe នោះគឺសូមចុច Subscribe ម្នាក់មួយហើយដាក់សញ្ញាកណ្ដឹងផងបាទអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទ